កាសាណិកជនចិត្តមីត្រីគ្រោះរញ្ជួយដីកម្រិត7.1រ៉ៃតើបំពេញប្រហាទៅលើកោះស៊ូលុននៃភិជាខាងជើងប្រទេសហ្វីលីពីននៅប្រក្រតថ្ងៃពុទ្ធសប្តាហ៍នេះក៏ប៉ុន្តែពុំទាន់មានសេចក្តីរាយការណ៍អំពីការខូចខាតឬក៏ជនរងគ្រោះណ uti នេះបតាមការជិញផ្សាយដែលទីភ្នាក់ងារសារព័ត៌មានរ៉ៃតើនៅប្រក្រតថ្ងៃពុទ្ធទី27ខែកក្កដាឆ្នាំ2022 which is ស្ថានផ្នែកភូមិវិទ្យាអាមេរិកដែលហៅកាត់ថា USGS នៅថ្ងៃពុធសប្តាហ៍នេះបានឲ្យដឹងថាគ្រោះរំជួយដីកម្រិតដល់ទៅ7កណ្ដោសញ្ញា1រីកទ័របានវាប្រហារលើកោះលូសុន នៅភៀកខាងជើងប្រទេសហ្វីលីពីនបានបង្កឲ្យមានការរំជួយដដំបានជាច្រើននៅក្នុងនោះរុំមានទាំងរដ្ឋធានីម៉ាល់នីផងដែរនេះបតាមការជិញផ្សាយដទីភ្នាក់ងារសារព័ត៌មានរយទ័រនៅថ្ងៃពុធទី27ខែកក្កដាឆ្នាំ2022បតាម USGS គ្រោះរំជួយដីខាងលើមានជំរឿររំជួយទៅក្នុងដី10គីឡូម៉ែត្រហើយចំណុចគណ្ដានៃគ្រោះរំជួយដីនេះស្ថិតនៅចំងាយប្រហែល11គីឡូម៉ែត្រពីខាងកើតជាងអាគ ਨੇ នៅក្នុងទីក្រុងដូឡូរេសក្នុងខេត្តអប្រាប៉ុន្តែភ្លាមៗមិនទាន់មាន សិក្ខាដីរីការពីការខិតខំឬជន់រងគ្រោះណាម្នាក់ទេ